ដក3លើ2 e OK តោះអញ្ចឹងយើងចូលដល់លំហាត់ខលំហាត់ខយើងនេះលុបវងកញ្ចក់សិនអូនលុបវងកញ្ចក់ដោយតែខ្ញុំបញ្យល់មុនអញ្ចឹងយើងគ្រាន់លុបវងកញ្ចក់ទៅសញ្ញាដកមុខនេះគឺវាប្រែប្រួលក្នុងវងកញ្ចក់នេះសញ្ញាចាអានេះគឺបូកនៅមុខគឺអត់មានប្រែប្រួលទេអញ្ចឹង2លើ3ដក e អញ្ចឹងអូនលុបទៅបានដក2អានេះវាទៅបូកវិញ3លើ2 e វិញនេះហេអានេះសញ្ញាដកដល់ពេលយើងលុបអាដកលុបវងកញ្ចក់ទៅដកនេះវាយបញ្ចូលអញ្ចឹងវាទៅជាបូកវិញ OK តោះណាណាតោះហើយហើយនឹងដក2អានេះគឺជាប់ e នេះកន្លែងនេះហ្នឹងមិញបាទបាទ2លើ3ដក2លឿនពេកចង់ច្រឡំដែរតោះចឹងអាហ្នឹងគឺយើងដាក់វាម្ដុំមានន័យថាផ្នែកពិតផ្នែកពិតបន្ទាប់មកផ្នែកនិមិត្តអូនឃើញដក e ហើយនឹងបូក3លើ 2e ចឹងអូនចាប់ e ជាកតាចឹងខ្ញុំដាក់អានេះមុនមកបូកបន្ទាប់មក3លើ2ដក1ហើយ e មានន័យថាមុខនេះគឺដក1នេះមុខ e នេះបាទដក1 OK តោះចឹងយើងបន្តទៀតអូនតម្រូវភាគបែងមកគុណឡើងលើមានន័យថាគុណអានេះឡើងលើទៅ3គុណដក2ទៅឡើងដក6អញ្ចឹង2ដក6លើ3អានេះតម្រូវភាគបែងយក2អូនគុណឡើងលើដែរទៅបានប៉ុន្មាន3ដក2លើ2 e OK តោះស៊ីសងដកប៉ុន្មានអូនដកប៉ុន្មានយើងមើលលេខមួយណាធំជាងលេខ6យកមុខយកសញ្ញាតាមមុខលេខធំយកលេខធំដកលេខតូចអញ្ចឹង4លើ3ហ៎អានេះ1លើ2 e OK តោះបាទអញ្ចឹង